ថ្ងៃនេះលោកគ្រូសូមណែនាំបន្តទៀតតទៅជាមួយនឹងការសិក្សា LaTeX ដោយប្រើ Google Gemini ជាជំនួយណាបាទអញ្ចឹងថ្ងៃមុនយើងបានណែនាំហើយតទៅជាមួយនឹងការតម្លើងកម្មវិធីហើយយើងបាន save អស់ហើយអញ្ចឹងថ្ងៃហ្នឹងយើងចាប់ដើមសរសេរណាអញ្ចឹងសរសេរដំបូងគឺលោកគ្រូសូមលើកយកការសរសេរសៀវភៅអញ្ចឹងការសរសេរមានច្រើនមានការសរសេរសៀវភៅមានជាប្រភេទអត្ថបទឬក៏មានប្រភេទតាក់ទងជាមួយនឹង slide ប៉ុន្តែដែលពិបាកជាងគេនោះគឺអត្ថបទឲ្យតែយើងយល់ពីបាទសំទោសការសរសេរតាក់ទងជាមួយសៀវភៅបើសិនជាយើងយល់ពីការសរសេរពីសៀវភៅសម្រាប់ slide ឬក៏អីផ្សេងៗទៀតអត់ស្អីទេណាអញ្ចឹងយើងមើលអញ្ចឹងសួរថាពេលដែលយើងបាន save បានអីហើយអស់នៅក្នុងនឹងតើយើង copy code ធ្វើម៉េចដើម្បីបានកូដបាទអញ្ចឹងឥឡូវអត់បញ្ហាអីទេដោយសារតែមាន AI ជំនួយច្រើនអញ្ចឹងយើងចូលទៅក្នុង Google Gemini ហ្នឹងមកតមកយើងចាប់ដើមសួរ Google ហ្នឹងអញ្ចឹងសួរវាថាមានអីគេខ្លះអញ្ចឹងយើងចង់បានអីគេនៅក្នុងសៀវភៅហ្នឹងជាធម្មតាគឺសៀវភៅមានក្របបាទមានអីគេទៀតមានក្របមាតិកាបាទមាតិកាមានបញ្ជីរូបភាពត្រូវបាទបញ្ជីរូបភាពបញ្ជីតារាងបញ្ជីតារាងមានអីគេទៀតមានចម្ពោះណាបាទទ្រឹស្ដីបទមានអីគេទៀតមាន corollary មានអីគេទៀតមានវិបាកមានសម្ព័ន្ធណាបាទខ្លឹមសារអញ្ចឹងទៅខ្លឹមសារបាទខ្លឹមសាររងបាទលំហាត់ចម្ពោះអីចឹងទៅអញ្ចឹងយើងចង់ដាក់នៅក្នុងសៀវភៅយើងមានអីគេខ្លះយើងទៅសេតាមលំដាប់លំដោយអញ្ចឹងមកពេលដែលយើងទៅសេតាមលំដាប់លំដោយអញ្ចឹងចម្លើយដែល Google Gemini ឆ្លើយហ្នឹងគឺវាតាមលំដាប់លំដោយក្នុងការសេកូដដែរបាទហើយបើខុសកន្លែងណាវានឹងកែសម្រួលឲ្យយើងទៀតណាអញ្ចឹងអត់ពិបាកអីទេណាកន្លែងហ្នឹងយើងសាកសេប៉ុណ្ណឹងមកតោះមកយើងចុចកន្លែងព្រួញនេះមកនេះមានអ្នក submit ទៅអញ្ចឹងចាំមើលថាតើវាចេញអីគេអូខេនេះអញ្ចឹងដើម្បីសេសៀវភៅដោយប្រើ LaTeX រចនាសម្ព័ន្ធពេញលេញអញ្ចឹងយើងអានណាព្យាយាមអានមកណាអញ្ចឹងលោកគ្រូអត់អានទេអញ្ចឹងលោកគ្រូ copy ត្រឹម document ខ្លះមករហូតមកដល់កន្លែងin document បាទតោះមក copy យកមកដាក់នៅក្នុង LaTeX របស់យើងយើងបាន save ណាអូខេបាទបានប៉ុណ្ណឹងហើយបានប៉ុណ្ណឹងហើយគេប្រាប់នេះគេអញ្ចឹងយើងចំណាំថាអញ្ចឹងកាលណាយើងដាក់ភាគរយពីមុខអាខាងក្រោយភាគរយនេះគឺវារ៉ានទៅវាអត់ស្គាល់ទេដូចយើងបិទអញ្ចឹងបាទមែនយើងចង់បិទឡើងណាមួយយើងដាក់ភាគរយពីមុខអាខាងក្រោយហ្នឹងគឺអត់ស្គាល់ទេណាអូខេកន្លែងនេះគឺនិយមន័យសម្រាប់ទ្រឹស្ដីបទនិងអ្វីដែលពាក់ព័ន្ធឲ្យគ្រូបានណែនាំហ្នឹងបាទមានទ្រឹស្ដីមាន corollary មានវិបាកមានសម្គាល់អញ្ចឹងទៅណាហើយដល់ពេលខាងក្រោមនេះគឺ begin document មានន័យយើងចាប់ដើមសរសេរអត្ថបទនៅក្នុងហ្នឹងអត្ថបទបាទហើយកន្លែងនេះមិញហ្នឹងគឺអីគេគឺក្របបាទក្របសៀវភៅបាទគេប្រាប់ណែនាំតាមហ្នឹងមកអូខេអញ្ចឹងអត់ពិបាកទេគ្រាន់យើងដូរជាភាសាជាឈ្មោះយើងមកបាទនេះបញ្ជីមាតិកាផ្សេងផ្សេងនេះគឺជាចម្ពោះខ្លឹមសារទ្រឹស្ដីបទហ្នឹងទៅណាបាទគឺបែបហ្នឹងសម្គាល់នេះខ្លឹមសាររងចម្ពោះបាទមានលំហាត់មានអីចឹងទៅចុះណាបាទបញ្ចប់ត្រឹម in document ចឹងចំណាំណាបាទអញ្ចឹងតមកធ្វើមកទៀត run នេះ run កន្លែងនេះមកនេះកន្លែងព្រួញនេះតែ complex កន្លែងនេះគឺរើ LaTeX ណាអញ្ចឹង run វាមកអញ្ចឹង run យើងចាំមើលវាចេញគេបាទអញ្ចឹងកន្លែងនេះគឺមានន័យថាម៉េចវានេះជាកំហុសនេះកន្លែងនេះអាក្រហមនេះគឺខុសអញ្ចឹងបើខុសបាទយើង copy មក copy អាកន្លែងធ្វើខុសហ្នឹងហើយក្រហមហ្នឹងមក copy តំណងហើយ copy ហើយយើងមកសួរទៀតសួរកន្លែង Google Gemini ទៀតមកសួរថាកែតម្រូវឲ្យបានត្រឹមត្រូវឲ្យបានត្រឹមត្រូវអញ្ចឹងយើង enter ទៅអូខេបាទអញ្ចឹងបើនេះយើងអាច copy នេះមកខាងនេះវិញ copy មកខាងនេះ បាទយើង select ទាំងអស់យើង copy ថ្មីវិញបាទ run ម្ដងទៀតនេះថ្មីយើង copy ថ្មីហ្នឹងឲ្យកែតម្រូវអញ្ចឹងគឺជាកន្លែងនេះហើយណា OK នេះបញ្ជីរូបភាពមេតិកានេះខ្លឹមសារអញ្ចឹងបាទអញ្ចឹងមិញហ្នឹងយើងបានកែហើយគឺកែបានប៉ុណ្ណឹងអញ្ចឹងអឺចង់ថានៅពេលដែលអឺនៅពេលដែលវាខុសយើងសួរដូចដែលលោកគ្រូបានណែនាំអញ្ចឹងទៅហើយ run ចេញមកអញ្ចឹងពេលដែលយើង run មកគឺបានប៉ុណ្ណឹង OK បាទគឺយើងបានប៉ុណ្ណឹងអញ្ចឹងអានេះគឺជាចម្ពោះបាទចម្ពោះចម្ពោះ1ខ្លឹមសារ1.1ហ្នឹងយើង run ឲ្យបានប៉ុណ្ណឹងសិនមកណាអាសំខាន់ run ឲ្យបានប៉ុណ្ណឹងសិនអញ្ចឹងអត់តន់រៀនអីផ្សេងទៀតទេអញ្ចឹងគ្រូ run ម្ដងទៀតដើម្បីជាថាវា OK អត់អីទេណា OK បាទអានេះខ្លឹមសាររង1.1អញ្ចឹងអាចចម្ពោះទី1នេះយើងអាចកែសម្រួលដាក់ចម្ពោះហ្នឹងដាក់អីគេយើងដាក់អឺឧទាហរណ៍ថាណែនាំដំបូងបាទដំបូងពីការប្រើប្រាស់ LaTeX បាទបាទអញ្ចឹងយើងអាច run វាមក run ឡើងនឹងទៀតមកហើយយើងមក view វាមកនេះតោះនេះចឹង OK អញ្ចឹងនេះគឺជាចម្ពោះកន្លែងហ្នឹងអញ្ចឹងយើងចង់មើល PDF ធ្វើម៉េចនេះចុចឡើងនេះមកនេះចុចឡើងនេះបាទនេះមេតិកាបាទនេះមានទំព័រនេះបញ្ជីរូបភាពឃើញទេហើយបញ្ជីតារាងអានេះចម្ពោះ OK បាទនេះទំព័រលេខ1អញ្ចឹងអឺអាហ្នឹងគឺជា file PDF ណា OK ជា file PDF អញ្ចឹងវីដេអូហ្នឹងលោកគ្រូសូមណែនាំប៉ុណ្ណឹងសិនទៅចាំថ្ងៃក្រោយចាំយើងបន្តទៀតជាក់ណាយើងនឹងយកអាកូដហ្នឹងយកទៅសរសេរបន្តបន្តទាក់ទងជាមួយនឹងការសរសេរផ្សេងផ្សេងទៀតតោះនេះចឹងបាទអញ្ចឹងព្យាយាមទៅព្យាយាមមើលហើយ